បងប្អូននេះគឺប្រាសាទនាគព័ន្ធបាទប្រាសាទនាគព័ន្ធគឺជាទីតាំងមន្ទីរពេទ្យបុរាណសម័យដ៏យូរលង់ណាស់មកហើយជាពេទ្យធំសម័យបុរាណហើយអឺការសាងសង់អឺក្លងទ្វារនេះនិយាយថាក្លងទ្វារចុះគឺសុទ្ធតែមានអឺការតំណាងអត្តន័យមួយមួយផ្សេងផ្សេងគ្នាក្លងទ្វារនេះនៅជុំវិញប្រាសាទនេះមានចំនួន4បាទដែលនៅខាងជើងនេះនេះគឺខាងជើងប្រាសាទនេះគឺតំណាងឲ្យក្បាលដំរីធាតុទឹកបាទធាតុទឹកគឺតំណាងឲ្យក្បាលដំរីបាទហើយអឺផ្លូវចូលខាងនោះខាងនោះគឺអឺធាតុដីគឺក្បាលមនុស្សក្បាលមនុស្សគឺតំណាងឲ្យធាតុដីបាទហើយខាងត្បូងប្រាសាទហ្នឹងគឺអឺក្បាលតោគឺតំណាងឲ្យធាតុភ្លើងដល់បងប្អូននៅខាងត្បូងប្រាសាទហ្នឹងតំណាងឲ្យធាតុភ្លើងបាទហើយចុងក្រោយគឺអឺក្បាលសេះនៅខាងនោះខាងលិចគឺតំណាងឲ្យខ្យល់គឺមានន័យថាចង់និយាយថាទាំងអស់ហ្នឹងគឺជាធាតុរបស់មនុស្សមនុស្សគឺកើតឡើងពីធាតុចំនួន4ទឹកដីភ្លើងខ្យល់បងគាត់នៅថែរក្សាហ្នឹងបាទអញ្ចឹងគឺស្រស់ស្អាតណាស់ហើយអត្ថន័យល្អណាស់អញ្ចឹងទីមួយគឺនិយាយពីក្លងទ្វារហ្នឹងគឺមានន័យអញ្ចឹងបាទក្លងទ្វារចូលពីខាងជើងគឺក្បាលដំរីតំណាងឲ្យធាតុទឹកខាងកើតក្បាលមនុស្សតំណាងឲ្យធាតុដីទឹកដីខាងត្បូងនោះខាងនោះគឺក្បាលតោតំណាងឲ្យធាតុភ្លើងហើយនៅខាងលិចនោះគឺក្បាលសេះតំណាងឲ្យខ្យល់ទឹកដីភ្លើងខ្យល់អញ្ចឹងពាក្យថាមន្ទីរពេទ្យគឺជាកន្លែងព្យាបាលអញ្ចឹងមនុស្សកើតពីទឹកដីភ្លើងខ្យល់ហើយដូច្នេះហើយគឺមានរឿងរ៉ាវបន្តទៀតមិនមែនតែប៉ុណ្្នឹងទេអញ្ចឹងនៅពេលដែលអឺប្រជាពលរដ្ឋយ៉ាងនេះថាប្រជាពលរដ្ឋទៅចុះប្រជាពលរដ្ឋគាត់អឺចូលទៅកន្លែងពីគ្រោះយោបល់កន្លែងនេះគឺមាន4ដូចគ្នាបាទមួយនៅខាងនោះមួយទៀតខាងនោះមួយទៀតហើយនៅខាងនោះមួយទៀតបាទខ្ញុំអត់បានថតទេបាទនៅខាងនោះនេះខ្ញុំមើលឃើញនោះបាទណានោះមាន4ដែរអញ្ចឹងបើសិនជាគាត់ចូលទៅពីគ្រោះចូលទៅពីគ្រោះនៅក្នុងនោះហើយអឺកន្លែងនោះគឺមានលោកតាគេហៅថាហោរាហោរាទុទាយឬក៏អ្នកពិគ្រោះយោបល់ជំងឺហ្នឹងគាត់ថាខ្វះជាតិទឹកអញ្ចឹងគាត់ឲ្យអឺប្រជាពលរដ្ឋឬក៏អ្នកជំងឺហ្នឹងមកឆ្លងចូលតាមនេះកន្លែងធាតុទឹកនេះក្បាលដំរីនេះបាទអញ្ចឹងមកយកថ្នាំមកយកអីគឺនៅហ្នឹងបាទបើសិនជាខ្វះធាតុដីគាត់ពិនិត្យឃើញគាត់អឺតែការទស្សទាយឃើញការសន្មត់ថាជំងឺអីខ្វះធាតុដីឲ្យចូលតាមទ្វារខាងធាតុដីបាទនឹងគឺអត្តន័យនៃប្រាសាទរបស់ប្រាសាទនាគព័ន្ធហ្នឹងហើយរឿងរ៉ាវបន្តទៀតរឿងរ៉ាវបន្តទៀតហ្នឹងនៅពេលរៀងហត់តិចបងប្អូនរៀងហត់តិចច្រើនដែររៀងច្រើនដែរអញ្ចឹងអឺបន្តទៀតខ្ញុំសូមនិយាយអំពីអឺនិមិត្តសញ្ញាបងប្អូនឃើញបើយើងថតពីខាងលើអឺខាងនេះមួយជ្រុងខាងនោះមួយជ្រុងខាងនោះមួយជ្រុងមួយជ្រុងនេះថាលយចេញណាអញ្ចឹងកដាលនេះដូចជារង្វង់មូលអញ្ចឹងអញ្ចឹងបើយើងថតពីលើគឺឃើញសញ្ញាលេខបូកបើយើងប្រៀបធៀបមកសម័យបច្ចុប្បន្ន logo ផ្លាកពេទ្យបងប្អូនផ្លាកពេទ្យណាផ្លាកពេទ្យបងឃើញបងប្អូនឃើញហ៎គឺសញ្ញាអីគេគឺសញ្ញាបូកអញ្ចឹងបើយើងឈរពីខាងត្បូងប្រាសាទហើយនិងខាងជើងប្រាសាទឈរពីខាងលិចប្រាសាទហើយនិងខាងកើតប្រាសាទគឺ យើងពិនិត្យមើលទៅបើយើងថតពីលើគឺចេញសញ្ញាលេខបូកអញ្ចឹងទីតាំងនេះក៏អាចថាជានិមិត្តសញ្ញាឬក៏ផ្លាក logo របស់តំណាងឲ្យពេទ្យនិយាយអញ្ចឹងទៅបាទពេទ្យហើយបើសិនជាបងប្អូនមើលនៅក្នុងអឺមើលនៅក្នុង logo ពេទ្យមានផ្លាកពេងមានផ្លាកពោះនាគពណ៌ស្អីស្អីហ្នឹងដូចពណ៌ហ្នឹងអាហ្នឹងក៏ដូចអញ្ចឹងដែរស្ដៀងគ្នាអញ្ចឹងដែរខ្ញុំមិនបានទៅសិក្សាលម្អិតច្រើនទេបាទប៉ុន្តែខ្ញុំអាចនិយាយតិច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 បាទបកស្រាយតិចតិចបានដូចបងប្អូននេះនេះគឺអឺគឺក្បាលនាគនេះបងប្អូនឃើញទេបាទក្បាលនាគបាទហើយបងប្អូននោះគឺនោះខាងនោះគឺនេះនេះគឺកន្ទុយនាគនោះគៀនគៀនគៀនជាប់ប្រាសាទហ្នឹងបងប្អូនមើលខាងនេះទៅមើលពីខាងកើតបងប្អូនឃើញក្បាលនាគបងប្អូនមើលពីខាងលិចបងប្អូនឃើញកន្ទុយនាគអញ្ចឹងនាគពន់នៅជុំវិញប្រាសាទនេះបាទហ្នឹងហើយទាំងអស់ហ្នឹងគឺនិយាយខ្លីមកគឺបកស្រាយឲ្យខ្លីថាជាទីតាំងព្យាបាលជាកន្លែងយកឱសថហើយកន្លែងយកឱសថមួយទៀតនេះកន្លែងនេះបងប្អូនឃើញលយទៀតនេះនេះបន្តិចនេះកន្លែងនេះគឺសម្រាប់នៅពេលដែលអឺសម័យនោះនៅពេលដែលគាត់យកថ្នាំយកអីមករួចរាល់អស់ហើយអីហើយហ្នឹងចុងបញ្ចប់នៃការយកថ្នាំហ្នឹងគឺកន្លែងហ្នឹងឯងនេះចាក់ទឹកចូលនៅក្នុងកន្លែងលយបន្តិចហ្នឹងណាបាទនៅបងកន្លែងនេះនេះកន្លែងកន្លែងខ្ញុំចង្អុលណាបាទនេះកន្លែងលយតិចនេះនេះលយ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 ណាណាបន្តិចហ្នឹងបន្តិចណាបាទកន្លែងហ្នឹងគឺកន្លែងយកថ្នាំឲ្យចុងក្រោយនៃការព្យាបាលបាទអញ្ចឹងខ្វះជាតិទឹកមកកន្លែងហ្នឹងមកអញ្ចឹងច្រោះថ្នាំច្រោះអីនៅកន្លែងហ្នឹងអញ្ចឹងគាត់យកទៅផឹកបាននិយាយខ្លីបាទបាទខ្ញុំសូមបកស្រាយខ្លីៗប៉ុណ្្នឹងទេបាទអរគុណសូមអធ្យាស្រ័យផងខុសត្រូវអីបាទ។